តុអីបានយើងវះបើកលៀនឌីសឲ្យក្នុងករណីខ្លះយើងធ្វើទៅចំណេញសម្រាប់អ្នកជំងឺជាងវះចោះលោកគ្រូ អត់មានអ្នកណាប្រាប់ថាត្រូវតែវះចេះបាក់ជាគឺក្នុងករណីម្នាក់ម្នាក់ខុសគ្នាទាំងអស់និយាយប្រភេទណាយូរច្រើនយូរតិចថតស្គមខ្ពស់ទាបអញ្ចឹងវាស៊ីសងនៅលើកត្តាទាំងអស់ហើយមកយើងសម្រេចថាការព្យាបាលអីដែលល្អបំផុតចំពោះគាត់ សូមគោរពជំរាបសួរសួស្តីលោកគ្រូ បាទសួស្តី ថ្ងៃនេះជួបមួយលោកគ្រូទៀតហើយលោកគ្រូសុខសប្បាយលោកគ្រូ សប្បាយធម្មតាជាអ្នកគ្រូវិញ ចាខ្ញុំក៏សុខសប្បាយដូចគ្នាថ្ងៃនេះអឺយើងត្រឡប់មកជួបលោកគ្រូសាជាថ្មីហើយមានប្រធានបទមួយដែលពុកម៉ែបងប្អូនគាត់ផ្ញើមកសួរថាគាត់ចង់ដឹងថាករណីដែលយើងវះបើកលៀនឌីសប៉ុន្តែហេតុអីបានយើងវះបើកលៀនឌីសឲ្យក្នុងករណីខ្លះយើងធ្វើទៅចំណេញសម្រាប់អ្នកជំងឺជាងវះចោះលោកគ្រូ បាទសូមអរគុណតាមពិតបើតកតងជាមួយការវិវត្តរបស់បច្ចេកវិទ្យា ចា ការវះដល់ចោះទូចវាទំនើប ចា ប៉ុន្តែក៏នៅតែមានករណីខ្លះដែលលើកលែងដែរមិនប្រកាសថាត្រូវតែធ្វើចិត្តអស់ឧទាហរណ៍ ចាលោកគ្រូ សម្រាប់ករណីអ្នកជំងឺដែរឧទាហរណ៍គាត់ស្គមស្គមអីការវះកាត់ដោយបើកបើថាយើងអត់បើកធំទេ ចាលោកគ្រូ វះប្រហែលជាធំជាងអាវះចំតិចទេ ចា តែវះកាត់លឿនចំណាយពេលលឿនគាត់អត់សូវត្រូវការថ្នាំស្ដោបយូរអញ្ចឹងគាត់ឆាប់បានដឹងខ្លួន ចាលោកគ្រូ ករណីខ្លះទៀតឧទាហរណ៍អ្នកជំងឺដែលមានឌីកដែលគាត់បែកហើយអញ្ចឹងបើវះកាត់ឲ្យបើកក៏លឿនដែរយើងវះគាត់យើងកាត់ឆ្អឹងបន្តិចមកយើងអត់ត្រូវការកាត់ឆ្អឹងច្រើនទេអញ្ចឹងយើងកាត់បន្តិចក៏បើកមកគឺអាអាអ្វីដែលបែកហ្នឹងគឺវាចេញមកក្រៅលើខ្លួនឯងអញ្ចឹងការវះកាត់ប្រភេទហ្នឹងវាលឿនលឿន ចា ឧទាហរណ៍សម្រាប់អ្នកជំងឺដែលអាយុច្រើនចាស់ចាស់ដែលគាត់អត់អាចធ្វើការថ្នាំស្ដំគាត់ថ្នាំស្ពឹកយូរគាត់អាចគេងកាប់មុខយូរហើយយើងចង់វះកាត់តែគាត់លឿនឆាប់បានងើប អញ្ចឹងបើសិនជាយើងវះដល់ចត់ពេលខ្លះត្រូវការពេលយូរបន្តិច ចាលោកគ្រូ ចំតែការយូរបើសិនជាការវះបើកវាចំណេញពេលជាងគាត់អាចវះមុខរបួសប៉ុន្តែគាត់ ឆាប់ដឹងខ្លួន ឆាប់ដឹងខ្លួនឆាប់បានងើបអញ្ចឹងករណីទាំងអស់ហ្នឹងខ្ញុំគិតថាអាចយើងចំណេញចំពោះគាត់ប៉ុន្តែបើសិនជាអ្នកយើងដែលធាត់គាត់រៀងកម្ពស់គាត់រៀងទាប ទាប ហើយឆ្អឹងគាត់ខ្លីៗការវះដល់ចត់មួយក៏អង្គនោះស្កុបវាចំណេញខ្ពស់ជាងវះដល់បើក ចឹងបានន័យថាតាមពិតករណីទាំងអស់វាមិនយើងមិនអាចវាស់បានថាមួយណាល្អជាងមួយណាអ្វីសំខាន់ពេលដែលអ្នកជំងឺយើងដើរចូលមកហើយអ្វីដែលគាត់ជួបប្រទះអ្វីដែលគាត់កើតជំងឺហើយយើងជាគ្រូពេទ្យទៅតាមបទពិសោធន៍របស់យើងគឺយើងវិនិច្ឆ័យមើលទៅថាមួយណាចំណេញជាងសម្រាប់អ្នកជំងឺគឺយើងប្រើអាគោលការណ៍ហ្នឹងវិធីសាស្ត្រហ្នឹងសម្រាប់អ្នកជំងឺទៅ បាទជាធម្មតាអត់មានអ្នកណាប្រាប់ថាត្រូវតែវះចេះបាក់ជាគឺក្នុងករណីម្នាក់ម្នាក់ខុសគ្នា ចា ទាំងអស់អញ្ចឹងវាតកតទីមួយទៅលើករណីអ្នកជំងឺដែរ ចា អ្នកជំងឺប្រភេទណាយូរច្រើនយូរតិចថតស្គមខ្ពស់ទាបប្រភេទជំងឺអីគេគាត់មានសុខភាពល្អអត់ករណីទី2តកតមួយបទពិសោធន៍គ្រូពេទ្យតកតមួយសម្ភារៈដែលយើងមាន ចា ឬក៏តកតជាមួយកន្លែងយើងតើវាអាចសមស្របចំពោះការវះប្រភេទណាបានអញ្ចឹងវាស៊ីសងនៅលើកត្តាទាំងអស់ហើយមកយើងសម្រេចថាការព្យាបាលអីដែលល្អបំផុតចំពោះគាត់ ចាលោកគ្រូដូចជាថ្ងៃមុនដែរករណីអ្នកជំងឺគាត់ចូលមកក្នុង clinic របស់យើងគាត់ចង់វះចោះទៅលោកគ្រូតែតបពីលោកគ្រូថត MRI មើលទៅវះចោះអត់ចំណេញសម្រាប់គាត់លោកគ្រូករណីហ្នឹងមិនដែលលោកគ្រូបានជាយើងអត់វះចោះគាត់ ក្នុងករណីខ្លះការវះចោះបើគាត់មានការគៀបច្រើនកន្លែងពេក ចា ទី1ទី2បើសិនជាគាត់មានឆ្អឹងខ្នងដែលអត់មាំ ចាលោកគ្រូ មួយក៏ក្នុងករណីខ្លះដែលវាច្រើនកង់មួយក៏ក្នុងករណីខ្លះដែលគាត់សុខភាពគាត់អត់អំណោយផល ចា អញ្ចឹងយើងក៏សម្រេចថាបើសិនជាវះចោះវាអាចមានហានិភ័យដែលអាចវិវត្តទៅដល់ឆ្អឹងខ្នងម្ដងទៀតអញ្ចឹងក៏សម្រេចថាការវះដែលបើកហើយយើងអបដៃជូនគាត់ប្រហែលជាជំរើសដែលល្អជាងអត់អាចមានផលវិបាកដល់ការវះកាត់លើកទី2ទី3អីអញ្ចឹងចំពោះអ្នកជំងឺគាត់សប្បាយចិត្តជាងពេលវះដែលចោះឧទាហរណ៍ក្នុងករណីខ្លះក៏យើងអត់បានអបដៃទេគាត់មានឆ្អឹងខ្នងល្អអាហ្នឹងគាត់អាចប្រឈមនឹងការវះកាត់ទី2ឬទី3អញ្ចឹងដែលវាជាកត្តាមួយគឺពិបាកស្អិតហើយគូពេទ្យដែលវះ2ដងវាអត់សូវអ្នកជំងឺគាត់អត់សូវសប្បាយចិត្តទេ ចាស្ដាប់លោកគ្រូនិយាយមិញចំណុចហ្នឹងគឺល្អមែនតើដោយសារយើងបានបញ្យល់អ្នកជំងឺយើងច្បាស់លាស់មានន័យថាទី1តើត្រូវធ្វើម៉េចទី2ត្រូវធ្វើម៉េចឲ្យគាត់យល់ព្រមគាត់ទទួលបានគាត់ទទួលយកលទ្ធផលមួយហ្នឹងអាហ្នឹងគឺជាចំណុចសំខាន់មែនតើដែលវិជ្ជបណ្ឌិតគ្រប់រូបគួរតែធ្វើព្រោះ យើងអាចចេះតែទៅយកគាត់វះហើយតែចុងក្រោយអ្វីដែលយើងនិយាយវាអត់ស៊ីជាមួយអ្វីដែលយើងដែលគាត់លទ្ធផលដែលគាត់ទទួលបានអាហ្នឹងគឺគាត់ទទួលយកអត់បានទេចំណុចកន្លែងហ្នឹងហើយឃើញថាអ្នកជំងឺនេះគឺគាត់យល់ស្របទៅវះបើកវិញហើយលោកគ្រូចាប់ដៃជូនគាត់ត្រូវលោកគ្រូចាអ្នកជំងឺហ្នឹងគាត់អាយុប៉ុន្មានដែរលោកគ្រូ អាយុប្រហែលជា60បាទ អូគាត់អាយុខ្ពស់គ្រូគាត់មានជំងឺប្រចាំខ្លួនទេលោកគ្រូ គាត់មិនជាជំងឺអីច្រើនគាត់ថាអាយុច្រើនយើងត្រូវ check មើលច្រើនហើយករណីខ្លះដែលវាអាចដែលយើងគិតថាឆ្អឹងខ្នងគាត់មានបញ្ហាច្រើនកង់ដោយវាអត់មាំអញ្ចឹងបើយើងគ្រាន់តែវះយកដល់កន្លែងគៀបចេញវាអត់ អត់ជួយគាត់បាន តតែអមឲ្យមាំ ចាលោកគ្រូហ្នឹងហើយអឺចឹងអរគុណលោកគ្រូមែនតើថ្ងៃនេះលោកគ្រូនិយាយបាននិយាយស៊ីជម្រៅមែនតើតាក់ទងមួយករណីវះបើកហើយចំណុចណាខ្លះដែលចំណេញសម្រាប់អ្នកជំងឺអញ្ចឹងជាចុងក្រោយតើលោកគ្រូមានអីផ្ដាំផ្ញើទៅពុកម៉ែបងប្អូនយើងដែលគាត់ខ្លាចការវះបើកឯងលោកគ្រូ សម្រាប់យោបល់ខ្ញុំផ្ទាល់ទៅកាន់បងប្អូនជាពលរដ្ឋដែលគាត់គិតថាវាចោះមួយក៏វះបើកវាចំណេញជាតែពិតអត់មានមួយណាចំណេញព្រោះការនេះវាទីមួយអាស្រ័យទៅលើអ្នកជំងឺផ្ទាល់អញ្ចឹងទីមួយគាត់ត្រូវស្វែងរកគ្រូពេទ្យដែលមានជំនាញឯកទេសមានបទពិសោធន៍ក្នុងការវះកាត់អញ្ចឹងគាត់អាចផ្ដល់យោបល់ជូនបងប្អូនបានថាវះចោះឬក៏វះបើកឬក៏ការវះកាត់បានផលលំបាកឬក៏ផលចំណេញអីចំពោះគាត់អញ្ចឹងគាត់កុំខ្លាចត្រូវតែហ៊ានហើយមានបញ្ហាត្រូវពិសាសួរមកគ្រូពេទ្យជួយបកស្រាយជួយរកដំណោះស្រាយជូនគាត់។